បាទនេះជាបញ្ញាក្អែកដើមអង្គក្រងដែលខ្ញុំបានសាងហើយរួច4អង្គទៀតហើយមានតួអង្គព្រះប្រសាទព្រះឈ្នះមា2អង្គនិងព្រះម៉ែគង្ហេងធរណី1អង្គបាទនេះជាប្រភេទដើមដែលបញ្ញាក្អែកតោងហើយយើងឃើញថាសម្រាប់ដើមអង្គក្រងគឺយើងអាចសាងបានដូចជាដៃបញ្ញាដែរដោយសារដើមអង្គក្រងនៅស្រស់សាច់ពណ៌សម្បុរក៏យើងឃើញថាហាប់នៅណែនល្អដែរដូចស្រដៀងនឹងពណ៌ដើមនៃដៃបញ្ញាអញ្ចឹងបើពុកម៉ែបងប្អូនមានបញ្ញាដែលតោងនៅដើមក្រងគឺកុំចោលនៅសាច់ដើមបាទសាច់ដើមគឺយើងអាចកសាងបានដូចជាដៃបញ្ញាដែរបាទសម្រាប់លក្ខណៈទ្រង់ទ្រាយនៃដើមក្រងគឺមានបលាធំបាទដើមក្រងខ្លះគឺមានបលាតូចទៅតាមប្រភេទនៃដើមហើយដើមក្រងគឺតម្រង់ដូចដើមផងដូចវល្លិផងមានផ្កាក៏ចំសហើយចំណែកក្របវិញគឺក្របដូចផ្លែពុទ្រាអញ្ចឹងច្រឡំមួយក្របពុទ្រាហើយសម្រាប់ក្របនេះគឺគេយកទៅធ្វើជាក្របកម្មបានសម្រាប់ចម្រើនអាជ្ញាបាទខ្លះក៏ធ្វើជាខ្សែដៃទៅខ្លះក៏គាត់ធ្វើជាខ្សែកទៅតាមការគោរពស្រឡាញ់របស់គាត់បាទអញ្ចឹងសម្រាប់បញ្ញាក្អែកដើមក្រងគឺផ្ដោតទៅលើជំនឿការពារដល់តែ100មុខឯណោះដើមក្រងមិនត្រឹមល្បីឈ្មោះមកដល់បច្ចុប្បន្ននេះទេគឺល្បីយូរណាស់ហើយតែមានបញ្ញាក្អែកមួយមុខទៀតគឺជាដៃគូពូកែខ្លាំងជាមួយដើមក្រងដែលពុកម៉ែបងប្អូនខ្លះគាត់អត់ទាន់ដឹងតែសម្រាប់លោកអ៊ំបាទលោកពូនិងបងដែលគាត់ធ្លាប់គោរពទៅលើរបស់បកាយស័ក្តិសិទ្ធិគាត់ដឹងថាដៃគូរបស់អង្គក្រងនោះគឺបញ្ញាក្អែកដើមសុខបាទដើមសុខនេះគឺជាប្រភេទដើមវល្លិដែរហើយក៏មានឫទ្ធិនិងឥទ្ធិពលស្រដៀងនឹងដើមផ្សេងទៀតដែរប៉ុន្តែកម្រមានអ្នកលើកយកមកបង្ហាញបាទដោយសារខ្ញុំឆ្លាក់យូរឆ្នាំហើយតេតតនឹងបញ្ញាក្អែកគឺអាចដឹងថាដៃគូជាមួយសុខគឺបញ្ញាក្អែកដើមអង្គក្រងនេះឯងបាទសម្រាប់ដើមអង្គក្រង4អង្គដែលកសាងនេះគឺជារបស់អ្នកមីងគាត់កសាងទុកចែកកូនចៅគាត់អញ្ចឹងខ្ញុំក៏សូមថ្លែងអំណរគុណដល់អ្នកមីងដែលតែងតែជួយគ្រប់គ្រងនៅស្នាដៃជាងចម្លាក់ប្រម៉ែធរណីបាទហើយពេញចិត្តបាទហើយមានជំនឿចិត្តទំនុកចិត្តមកលើជាងចម្លាក់ប្រម៉ែធរណីចឹងក៏ខ្ញុំសូមបញ្ជាក់បន្ថែមបាទសម្រាប់ពុកម៉ែបងប្អូនដែលមានបំណងចង់យករបស់មកកសាងបាទជាប្រភេទឈើប្រភេទថ្មជាប្រភេទធ្មេញឪពុកម្ដាយបាទនិងជាបញ្ញាក្អែកផ្សេងនោះពុកម៉ែបងប្អូនអាចមានទំនុកចិត្តបាទឬមួយក៏ពុកម៉ែបងប្អូននៅតាមបណ្ដាខេត្តដែលមិនអាចអញ្ជើញមកបានពុកម៉ែបងប្អូនអាចផ្ញើបាទបានហើយឬមួយក៏កាន់តែច្បាស់ទៀតនោះពុកម៉ែបងប្អូនអាចខលចូលលេខផ្ទាល់ដៃឬក៏អេតជា Telegram និងឆាតចូល Page ជាងចម្លាក់ប្រម៉ែធរណីចាំទទួលបាទនឹងឆ្លើយតបជូនរាល់នៅចម្ងល់នៃពុកម៉ែបងប្អូនដែលចង់ដឹងពីកម្ពស់ពីຂ្នាតនិងពីតម្លៃបាទជាទីបញ្ចប់នេះខ្ញុំក៏សូមថ្លែងអំណរគុណដល់អ្នកមីងនិងពុកម៉ែបងប្អូនទាំងអស់គ្នាដែលចូលរួមទស្សនានិងគាំទ្រនៅស្នាដៃជាងបាទសូមអរគុណ